ការសម្រាប់ឲ្យបាននៅអេចូកជីអច្ឆកវិស័យរបស់កម្ពុជាបានដាក់ចេញគឺយុទ្ធសាស្ត្រអភិវឌ្ឍវិស័យកំណេយនិងសវនកម្មកម្ពុជាឆ្នាំ2025-2035 ក្រមព្រឹក្សាអញ្ញាធោសេវハរមធុមិនមែនធនីកាកំពុងរៀបចំសេចក្តីព្រៀងយុទ្ធសាសអភិវឌ្ឍលើវិស័យកំណេយនៃសវនកម្មកម្ពុជានឹងឆ្នាំ2025-2035កម្មគដោយធ្វើជាណារប្រែខ្លាយកតបក័យកំណេយនៃសវនកម្មទៅជាវបធរកំណេយនៃសវនកម្មប្រកបដោយនិរន្តរភាព ឯកឧត្តមអគ្គបណ្ឌិតសភាជាអូនពួនមនីរតអឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงសេដ្ឋកិច្ចនិងហិរាវធុនិងជាប្រធានក្រុមប្រឹក្សាអាញាធិបតេយ្យសេវាហិរាវធុមិនមានទិដីគាបានដឹកនាំកិច្ចប្រជុំក្រុមប្រឹក្សាអសហលើកទី20ឆ្នាំទី1ដោយក្នុងកិច្ចប្រជុំនោះបានពិនិត្យនិងពិភាក្សាលើរបៀបវិរៈដូចជាសេចក្តីព្រៀងអនុក្រឹត្យស្តីអំពីការពីនៃអន្តរការីចំពោះបដិលិបិ៍និងច្បាប់ស្តីអំពីកណន័យនិងសវនកម្មរបស់នាយកតកកណន័យនិងសវនកម្ម ដោយសេចក្តីព្រៀងអនុក្រឹត្យនេះកំណត់អំពីបទល្មើសនិងប្រភេទនៃអន្តរការចំពោះបទល្មើសនិងច្បាប់ស្តីអំពីកណនីនិងសវនដកម្មព្រមទាំងកំណត់អំពីសមัติកិច្ចនិងវិធីសាស្ត្រយន្តការនៃការពីន័យនិងការគ្រប់គ្រងពីន័យអន្តរការដើម្បីធានាបាននៅប្រសិទ្ធភាពក្នុងការអនុវត្តច្បាប់ស្តីអំពីកណនីនិងសវនដកម្ម សេចក្តីព្រៀងអនុក្រឹត្យនេះគឺមានវិសាលភាពអនុវត្តចំពោះសាក្រេសរងសវនកម្មនិងសាក្រេសមិនរងសវនកម្មឬនីតិបុគ្គលដែលបានចុះបញ្ជីនៅក្រសួងពាណិជ្ជកម្មនិងនៅអគ្គនាយកដ្ឋានពន្ធដារដែលជាសាក្រេសអ្នកជាប់ពន្ធធំនិងសាក្រេសអ្នកជាប់ពន្ធមធ្យមក្នុងក្រុមអង្គភាពមិនស្វ័យរដ្ឋប្រជានិចដែលបានចុះបញ្ជីនៅក្រសួងស្ថាប័នមានសមត្ថកិច្ចនៅកម្ពុជា។ ក្រៅអំពីវិធីខាងលើក្រមព្រឹក្សាអញ្ញាធោបានលើកឡើងអំពីរបៀបវិរិយសេគដីព្រៀងយុទ្ធសាស្ត្រអភិវឌ្ឍវិស័យគណនេយននិងសវនកម្មកម្ពុជាសម្រាប់ឆ្នាំ2025-2035របស់នាយកតកគណនេយននិងសវនកម្ម សក្តិដ៏ប្រិយយន្តសាស្ត្រអភិវឌ្ឍវិស័យគណនេយ្យនិងសវនកម្មរយៈពេល10ឆ្នាំមានជាខុសវិស័យក្នុងការប្រែក្លាយកតាបក័យគណនេយ្យនិងសវនកម្មទៅជាវបធរគណនេយ្យនិងសវនកម្មប្រកបដោយនិរន្តរភាពនិងមានបំណងធានាប្រសិទ្ធភាពនិងសសិទ្ធិភាពនៃការអភិវឌ្ឍនិងការគ្រប់គ្រងវិស័យគណនេយ្យនិងសវនកម្មនៅកម្ពុជា សេចក្តីព្រៀងយុត្តសាសនេះបានកំណត់គោលដៅយុត្តសាសជាក់លាក់សម្រាប់រយៈពេល10ឆ្នាំខាងមុខគឺប្រព័ន្ធគណនេយននិងសវនកម្មជីវិតដែលរឹងមាំនិងមានជំនឿជាតុក្តាត់បានក្រោយពីនេះក្រមអាជ្ញាធរបានពិភិសាអំពីសេចក្តីព្រៀងប្រកាសដោយអំពីកតាបកិច្ចដាក់ដំកល់របាយការណ៍ហិរញ្ញវត្ថុប្រចាំឆ្នាំនិងដាក់របាយការណ៍ហិរញ្ញវត្ថុឲ្យរងសវនកម្មឯករាជ្យរបស់នាយកតកគណនេយននិងសវនកម្ម សាក្រីព្រៀងប្រកានិះបានកំណត់អំពីកាតព្វកិច្ចដាក់តំកល់របាយការណ៍ហិរាវធុប្រចាំឆ្នាំនិងលក្ខណ្ឌសវនកម្មឯករាជ្យលើរបាយការណ៍ហិរាវធុប្រចាំឆ្នាំប្រមទាំងកាតព្វកិច្ចបែបព័ន្ធនេះទៀតសម្រាប់សាក្រីនិងអង្គភាពមិនស្វ័យរកប្រចាំនិចដើម្បីពង្រឹងអន្តរលំភិបប្រសិទ្ធភាពកំណិយាភិបដំណាលភិបនិងសសិទ្ធិភិបផងដែរក្រោយពីនេះក្រុមប្រឹក្សាអញ្ញាធិបបាន លើពីសេចក្តីព្រៀងសេចក្តីសម្រេចស្ដីអំពីនីតិវិធីនិងយន្តការនៃការដោះស្រាយវិវាទឬក៏បណ្តឹងរបស់នយដ្ឋកោសន្តិសុខសង្គមសេចក្តីព្រៀងសេចក្តីសម្រេចនេះកំណត់អំពីនីតិវិធីនិងយន្តការនៃការដោះស្រាយវិវាទឬក៏បណ្តឹងក្នុងប្រព័ន្ធសន្តិសុខសង្គមក្នុងក្របខ័ណ្ឌនៃនយដ្ឋកោសន្តិសុខសង្គមដើម្បីការពิเศษនិងផលប្រយោជន៍ស្របច្បាប់របស់ភាគីវិវាទប្រកបដោយប្រសិទ្ធភាពតម្លាភាពសច្ចរិតភាពនិងយុត្តិធម៌